ភ្លើងឆេះចំការស្វាយនៅក្រុងកំពង់ឆ្នាំងម្ចាស់ចំការប្រាប់ថាខាតបង់ជាង $2,000ខេត្តកំពង់ឆ្នាំងភ្លើងឆេះព្រៃបានបំផ្លាញចំការស្វាយរបស់ប្រជាកសិករមួយគ្រួសារបណ្ដាលឲ្យខូចខាតអស់រាប់ពាន់ដុល្លារហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី9មករា2015នៅចំការស្វាយនៅក្នុងភូមិទី4សង្កាត់ខ្សាមក្រុងកំពង់ឆ្នាំងមន្ត្រីនគរបាលក្រុងកំពង់ឆ្នាំងបាននិយាយថាម្ចាស់ចំការស្វាយនោះមានឈ្មោះពេជ្របុណ្យធនអាយុ56ឆ្នាំជាមន្ត្រីកសិកម្មចូលនិវត្តន៍មន្ត្រីនគរបាលដដែលបានបន្តទៀតថាមុនពេលកើតហេតុគេឃើញភ្លើងបានឆេះរាលដាលលើស្មៅខ្ពស់ក្រោមដើមស្វាយជាច្រើនដើមហើយបានឆេះរាលដាលពេញបន្ទុកដោយពុំមាននរណាម្នាក់ជួយពន្លត់បានឡើយម្យ៉ាងវិញទៀតម្ចាស់ចំការក៏មិននៅចាំចំការនោះដែរពេលឆេះនោះគេឃើញគេបានឮសំឡេងផ្ទុះជាច្រើនគ្រាប់ធ្វើឲ្យមានការភ្ញាក់ផ្អើលដល់មន្ត្រីនគរបាលចុះទៅពិនិត្យនៅកន្លែងកើតហេតុគណៈពេលដែលសមត្ថកិច្ចចុះទៅពិនិត្យកន្លែងកើតហេតុកូនប្រុសម្ចាស់ចំការបានត្រឡប់មកវិញក៏នាំគ្នាដងទឹកពន្លត់ភ្លើងទៅប្រលត់ទាំងស្រុងតែដើមស្វាយមួយចំនួនបានឆេះជ្រុះផ្លែគរពេញដីមន្ត្រីនគរបាលបានបញ្ជាក់ថាការផ្ទុះនោះគឺផ្ទុះដើមឫស្សីនិងផ្ទុះកំប៉ុងកាសចាស់ចាស់ចំនួន2ចំណែកការខូចខាតមានដើមស្វាយកំពុងផ្លែចំនួន142ដើមទយោជួរសម្រាប់បូមទឹកស្រោចដើមស្វាយមួយចំនួននិងម៉ាស៊ីនកូយួនឆេះខូចតិចតួចម្ចាស់ចំការបានប្រាប់មន្ត្រីនគរបាលថាបើគិតតែត្រឹមស្វាយមួយដើមថ្លៃត្រឹមតែ20ដុល្លារក៏ត្រូវខាតបង់ជាង2000ដុល្លារដែរតែមានថ្លៃជាងនេះទៀតចំពោះមូលហេតុវិញពុំទាន់ដឹងច្បាស់នៅឡើយទេ។